there. Subscribe to my channel. And also press. បាទអញ្ញាតក៏ពិសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិសរញូទៅថៃបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1សំដេចតេជោនាយករដ្ឋមន្ត្រីដកតំណែងអភិបាលរងខេត្តកែបដែលប្រើអំពើហឹង្សានិងបៀតបៀនលើស្ត្រីពីរនាក់បាទប្រិយមិត្តនេះគឺតកតើនឹងព័ត៌មានក្តៅៗដែលកន្លងមក អភិបាលរងខេត្តកែបបាទបាទជាមិនតែបានប្រើអំពើហឹង្សានិងបៀតបៀនបាទទៅលើស្ត្រីដល់ដល់ពីអ្នកអណោះបាទហេតុអីបានជាចុចចិត្តបាទប្រើអំពើហឹង្សាបែបនេះបាទលេខនេះត្រូវបានសម្ដេចតេជោបាទបានចុះហត្ថលេខាបាទដកចោលតែម្ដងបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ល្បីរឿងអ្នកស្រីធីតាណាភ្ជាប់ពាក្យជាមួយបុរសម្នាក់មិនមែនលោកសេងមង្គល แฟนๆก็สุนอมเติบแนะไสฉลอยท่าบ่าฉลอยอย่างนาเต๋อบ่าปริมัดบ่านทัศนาក្នុងรูปถอดให้เคยทาเมียนการจับอารมณ์ผองได้โดยทมัยๆนี้บ่าโลกจมเตียวฮุนจีนาดบ่านตะโจกร่วมกรรมวิธีរបស់លោកស្រីទីដាណាដែលឃើញថាមានការរៀបចំយ៉ាងសម្អាតសម្អាងមិនដឹងថាជាកម្មវិធីភ្ជាប់ពាក្យឬក៏យ៉ាងណាដោយបានបង្ហាញបាទបរិសវ័យបាទរៀងចំណាស់ដែរហើយសង្ហា បាទតើជាការផ្ជាប់ពាក្យលោកស្រីទីដាណាឬក៏យ៉ាងណាបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅសម្ដេចតេជោនាយករដ្ឋមន្ត្រីដកតំណែងអភិបាលរងខេត្តកែបដែលប្រើអំពើហឹង្សានិងបៀតបៀនលើស្ត្រីភេទសម្ដេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី6ខែធ្នូឆ្នាំ2022នេះបានចេញអនុក្រឹត្យដកតំណែងលោកអភិបាលរងខេត្តកែបគឺលោកភូលីដែលបានប្រើហឹង្សានិងបៀតបៀនទៅលើស្ត្
ខេត្តនេះពីយប់ថ្ងៃទី 20 ប្រាំបួនខែធ្នូឆ្នាំ 2022ដល់ដំណែងនេះធ្វើឡើងតាមសំណើរបស់សម្ដេចត្រឡះហោមសោខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រុមគ្រួសារជនរងគ្រោះបានឲ្យដឹងថាលោកភូលីអភិបាលរងខេត្តកែបបានបៀតបៀនលើស្ត្រីម្នាក់ជាប្រពន្ធគេនិងបានប្រើអំពើហិង្សាទៅលើស្ត្រីម្នាក់ទៀតដោយគប់កៅស្រាបណ្ដាលឲ្យបែកក្បាលចំនួន 6ថ្ងៃទង្វើដ៏ឃោរឃៅនឹងអសិលធម៌ពីសំណាក់លោកភូលីអភិបាលរងខេត្តកែបនេះ បានកាត់ឡើងការពីយប់ថ្ងៃទី 20 ប្រាំបួនខែធ្នូឆ្នាំ 2022នៅក្នុងពិធីជប់លៀងឡើងតំណែងរបស់លោកអិនសៅធានមន្ត្រីបរិស្ថានខេត្តកែបកាលពីពេលថ្មីៗនេះប្រភពរដ្ឋបានបន្តថាស្ត្រីរងគ្រោះដែលបែកក្បាលមានឈ្មោះថាខៅហុយឡាំងបានរងរបួសបែកក្បាលផ្នែកក្រោមជើងលើត្របកផ្នែកខាងស្ដាំដែលចំនួន 6ថ្ងៃបច្ចុប្បន្នតាមប្រភពឲ្យដឹងថានិមន្តពេលកើតហេតុជនរងនិងបងប្អូនបានទៅចូលរួមពិធីជប់លៀងឡើងកាន់តំណែងរបស់លោកអិនសៅប្រធានមន្ត្រីបរិស្ថានខេត្តកែបថ្មីនៅចំណុចទល់មុខព្រះរាជដំណាក់យ៉ាងនេះស្ថិតនៅភូមិកែបសង្កាត់ក្រុងកែបប្រភពខាងលើបានបន្ថែមទៀតថាជនរងគ្រោះនិងបងប្អូនបានហូបអាហាររួមតុជាមួយនឹងក្រុមគ្រួសាររបស់លោកអិនសៅស្រាប់តែមួយសន្ទុះក្រោយមកក៏លេចមុខលោកភូលីអភិបាលរងខេត្តកែប ដែលអង្គុយនៅតុផ្សេងបានដើរមកតុរបស់ជនក្នុងគ្រោះក្នុងស្ថានភាពស្រវឹងស្រានិងបានថើបក្បាលឈ្មោះថាតូមរ៉ូដែលត្រូវជាសាច់ញាតិរបស់ជនក្នុងគ្រោះឈ្មោះថាខៅហុយឡាំងអ្នកបែកក្បាលក្នុងគោបំណងបៀតបៀនភ្លាមៗនោះឈ្មោះថាតូមរ៉ូបាននិយាយជាមួយនឹងលោកភូលីថាលោកធ្វើអញ្ចឹងមិនសមទេខ្ញុំមានប្តីហើយកុំធ្វើអញ្ចឹងមិនត្រឹមត្រូវទេ ពេលនោះលោកភូលីក៏បានដើរចេញទៅតក់របស់លោកវិញមួយភ្លេតស្រាប់តែដើរត្រឡប់មកវិញម្តងទៀតជនរងគ្រោះឈ្មោះថាខៅហុយឡាំងនិងបងប្អូនព្រមទាំងឈ្មោះថាតូមរ៉ូបានក្រោកដើរចេញពីតក់អាហារបំរុងត្រឡប់ទៅផ្ទះវិញប្រាប់តែលោកភូលីបានយកកៅស្រាគប់ទៅលើឈ្មោះខៅហុយឡាំងបែកក្បាលឈាមស្រោចពេញខ្លួននិងត្រូវបានសាច់ញាតិដឹកយកទៅមន្ទីរពេទ្យដែលអស់ 16 ថ្ងៃបន្ទាប់ពីធ្វើសកម្មភាពជាក់ស្ដែងយ៉ាងណាក៏ដោយក៏សមត្ថកិច្ចនៅនឹងកន្លែងកើតហេតុ មិនបានខាត់ខ្លួនលោកភូលីភ្លាមៗនោះឡើយព្រោះលោកអភិបាលរងខេត្តកែបដូច្នេះគ្មានអ្នកណាហ៊ានប៉ះនោះទេជំវិញករណីបង្កហង្សាលើស្ត្រីពីសំណាក់លោកភូលីអភិបាលរងខេត្តកែបនេះឯកឧត្តមខណ្ឌសុផលប្រធានអាជ្ញាណៃអយ្យការអមសាលាដំបងខេត្តកែបបានប្រាប់សារព័ត៌មានឲ្យដឹងកាលពីថ្ងៃទី 30 ខែធ្នូឆ្នាំ 2022នេះនគរបាលយុតិធធមិនបានខាត់ខ្លួនលោកភូលីនៅឡើយទេ
ឯកឧត្តមព្រះរាជអាជ្ញាបានបញ្ជាក់ថាខ្ញុំបានដឹងរឿងនេះហើយរឿងនេះកំពុងស្ថិតនៅក្នុងចំណាត់ការរបស់មន្ត្រីនគរបាលយុតិធធននៅឡើយនគរបាលយុតិធធគេកំពុងតែមានចំណាត់ការហើយក្នុងរឿងនេះមិនមែនតែជនរងគ្រោះឈ្មោះថាខើហុយឡាំងដែលបែកក្បាលនោះទេគឺមានជនរងគ្រោះឈ្មោះថាតូមូរ៉ូដែលរងការបៀតបៀនម្នាក់ទៀតដែលបានដាក់ពាក្យប្តឹងលោកប៉ូលីសអភិបាលរងខេត្តដើម្បីឲ្យស្ថាប័នមានសមត្ថកិច្ចជួយរកយុត្តិធម៌ក្នុងករណីហិង្សានិងបៀតបៀនលើស្ត្រីដែលបង្កឡើងដោយលោកប៉ូលីសអភិបាលរងខេត្តកែបនេះក្រុមគ្រួសារនិងជនរងគ្រោះព្រមទាំងមហាជនទូទៅក៏បានសំណូមពរដល់សម្តេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្តេចកតេប្រធានបណ្ឌិតបណ្ឌិតហ៊ុនសែននិងសម្តេចក្រឡាហោមសុខរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមេត្តាជួយរកយុត្តិធម៌ដល់ជនរងគ្រោះនិងចាត់វិធានការជន
ហើយបានជាធ្វើបែបនេះបានទៅបៀតបៀនគេបានទៅអោបថាប្រពន្ធគេបានហើយប្រើអំពើហិង្សាបានគប់បានគប់មកកែវបានចឹងបានថាប្រវត្តិណាបានគួយលើច្បាប់ហើយអត់ខ្លាចច្បាប់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត ដើម្បីរឿងអ្នកស្រីទីដាណាភ្ជាប់ពាក្យជាមួយនឹងបរិភពម្នាក់មិនមែនលោកសេងមង្គលហ្វែនហ្វែនក៏សួរនាំទៅអ្នកស្រីឆ្លើយថាកាលពីពេលថ្មីៗកន្លងទៅនេះអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ជាខ្លាំងក្រោយអ្នកស្រីទីដាណាបានក្រុងឈុតកូនក្រមុំហើយប្រាប់ថាថតដាក់មុខរោងដោយសារតែអ្នកនាងត្រូវភ្ជាប់ពាក្យនៅក្នុងខែធ្នូឆ្នាំ2002ហើយត្រូវរៀបការនៅអំឡុងខែមិនិនាឆ្នាំ2002នៅក្នុងការឡាយមួយនេះក៏ អ្នកស្រីមិនតាន់ដឹងច្បាស់ថាកូនកំឡោះរបស់ខ្លួនជានរណានោះទេខ្លាចយកមុខខុសទៀតដឹងត្រឹមតែអ្នកស្រីសម្រេចចិត្តចូលរោងការក្នុងអំឡុងឆ្នាំ2002ហើយនៅក្នុងការភ្ជាប់ពាក្យចុងខែធ្នូនេះអ្នកស្រីទីដាណាបានបញ្ជាក់ថាអ្នកស្រីមិនតាន់បង្ហាញមុខកូនកំឡោះនៅឡើយទេដែលរួមចាំបង្ហាញនៅថ្ងៃមង្គលការព្រោះភ្ជាប់ពាក្យហើយក៏មិនប្រកាសថាយើងនឹងឈានដល់រោគថ្ងៃមង្គលការនោះដែរ អ្នកស្រីទីដាណាមិនបានបញ្ជាក់ថាកូនកំឡោះជាអ្នកណាប៉ិតប្រកាសមែនតែអ្នកគ្រប់គ្រងអ្នកស្រីធ្វើការរំពឹងទុកហើយថាកូនកំឡោះនោះច្បាស់ជាលោកសេងមង្គលដោយសារតាមរយៈចុងក្រោយពួកគេតែងតែបង្ហាញវត្តមានជាមួយគ្នាហើយបែបលេបខ្លាយដោយជាគូសងសាអញ្ចឹងស្របពេលដែលអ្នកគ្រប់គ្រងកំពុងមានការរំពឹងទុកខ្ពស់នោះស្រាប់តែនៅថ្ងៃទី 29ខែធ្នូឆ្នាំ2002គេឃើញរូបថតប្រមាណចលឹកដែលលោកជំទាវហ៊ុនច្នាត បានបង្ហោះនៅលើបណ្ដាញសង្គម TikTok ចេញពីផ្ទះអ្នកស្រីទីដាណាត្រូវបានអ្នកលេងបណ្ដាញសង្គមគិតថាត្រូវការហាងពេជ្រចិត្តធរូបនេះបានភ្ជាប់ពាក្យស្ងាត់ស្ងាត់ជាមួយនឹងបុរសសង្ហាម្នាក់តែមិនមែនលោកសេងមង្គលនោះឡើយទោះយ៉ាងណានៅក្នុងការឡាយមួយនេះនៅថ្ងៃដដែលអ្នកគ្រប់គ្រងបានសួរអ្នកស្រីទីដាណាថាតើថ្ងៃនឹងភ្ជាប់ពាក្យមែនស្រាប់តែលោកស្រីទីដាណាបានបញ្ជាក់ថាអត់មានភ្ជាប់ពាក្យទេក្រោយមកគេសួរថា ចាស់មានគោដណ្ដឹងហើយនៅចុះអ្នកស្រីឆ្លើយថាអត់ប្រាប់ទេបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើលោកស្រីទីដាណាកាលពីកន្លងទៅលោកស្រីបានប្រាប់ឲ្យដឹងថានឹងភ្ជាប់ពាក្យនៅក្នុងខែធ្នូនេះហើយស្របពេលនោះដែរគេឃើញលោកជំទាវហ៊ុនសែនបានបង្ហោះរូបថតធ្វើឲ្យគេចាប់អារម្មណ៍និងគិតថាលោកស្រីបានភ្ជាប់ពាក្យប៉ុន្តែកូនកំឡោះមិនមែនលោកសេងមង្គលនោះទេអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្